លោកអ្នកនាងជាទីមេត្រីសម្ដេចក្រឡាហោមសខេងប្រកាសឲ្យចូលកាន់មុខតំណែងនឹងទូនាទីនៃក្រុមលេខាធិការដ្ឋានគ្រប់គ្រងក្រុមមន្ត្រីក្រសួងមហាផ្ទៃ សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញប្រកាសឲ្យចូលកាន់មុខតំណែងជាប្រធានក្រុមអនុប្រធានក្រុមនិងសមាជិកព្រមទាំងក្រុមជំនួយការនៃក្រុមលេខាធិការដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយក្រសួងមហាផ្ទៃដែលការប្រកាសនេះបានធ្វើឡើងនៅក្រសួងមហាផ្ទៃ សមាជិកក្រុមលេខាធិការដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយក្រសួងមហាផ្ទៃដែលទើបបានកែសម្រួលនេះមានឯកឧត្តមបណ្ឌិតសៀងប៊ុនឈៀងរដ្ឋលេខាធិការក្រសួងមហាផ្ទៃជាប្រធានក្រុមនិងមានសមាជិកចំនួន26រូបថ្លែងក្នុងពិធីនេះសម្ដេចក្រឡាហោមសខេងបានបញ្ជាក់ថាក្រុមលេខាធិការដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយរបស់ក្រសួងមហាផ្ទៃដែលស្ថិតក្រោមការដឹកនាំផ្ទាល់របស់សម្ដេចគឺមានភារកិច្ចសំខាន់ៗរួមមានត្រូវយកចិត្តទុកដាក
ោះកងកម្លាំងនគរបាលងាយរងគ្រោះជាមួយនេះត្រូវចូលរួមសហការជាមួយបណ្ដាកងកម្លាំងមានសមត្ថកិច្ចផ្សេងៗធ្វើប្រតិបត្តិការរុករកសង្គ្រោះបន្ទាន់ដើម្បីការពារអាយុជីវិតប្រជាពលរដ្ឋរងគ្រោះរក្សាសន្តិភាពសណ្ដាប់ធ្នាប់សង្គមពេលមានសំណូមពរពីគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយក្នុងពិធីនេះសម្ដេចសខេងក៏បានផ្ដាំផ្ញើឲ្យក្រុមលេខាធិការដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយរបស់ក្រសួងមហាផ្ទៃដែលទៅកែសម្រួលនេះយកចិត្តទុកដាក់សម្របសម្រួលនិងសហការជាមួយគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយក្រសួងស្ថាប័នដៃគូអភិវឌ្ឍវិស័យឯកជនដើម្បីកសាងផែនការត្រៀមបម្រុងទុកជាមុនទាំងផ្នែកហិរញ្ញវត្ថុមធ្យោបាយនិងសម្ភារៈចាំបាច់ដើម្បីឆ្លើយតបដល់ស្រ័យតាន់ពេលវេលាពេលមានគ្រោះមហន្តរាយកើតឡើងក្នុងឱកាសនោះសម្ដេចក្រឡាហោមក៏បានជំរុញឲ្យសមត្ថកិច្ចពាក់ព័ន្ធទាំងអស់បង្កើនការយកចិត្តទុកដាក់និងបដិញ្ញាចិត្តទាំងអស់គ្នាថាត្រូវទប់ស្កាត់និងបង្ក្រាបឲ្យបានចំពោះគ្រឿងញៀនព្រោះពេលមានបញ្ហាគ្រឿងញៀនដូចជាមានចរាចរណ៍ច្រើនក្នុងប្រទេសកម្ពុជាសម្ដេចក្រឡាហោមបញ្ជាក់ថាចំពោះគ្រឿងញៀនជាង500គីឡូក្រាមដែលយកទៅលាក់ទុកនៅលើកោះក្នុងខេត្តព្រះសីហនុឥឡូវសមត្ថកិច្ចបង្ក្រាបបាននិងប្រមូលទុកអស់ហើយសម្ដេចបន្តថាគោលដៅនៃគ្រឿងញៀននេះមិនមែនប្រើប្រាស់តែនៅកម្ពុជាទាំងអស់នោះទេគឺអាចយកទៅបន្តបែងចែកតាមបណ្ដាប្រទេសផ្សេងៗដូចជាប្រទេសវៀតណាមថៃជាដើមដែលធ្វើឡើងតាមផ្លូវសមុទ្រទរទេសនិកជនជាទីក្រុមព័ត៌មានជាបន្តទៅទៀតនេះក្រសួងកាងារបានបើកវគ្គបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈពិសេសជូនដល់កម្មករនិយោជិតអាយដាមបណ្ឌិតពេជ្រសោភ័ណ្ឌរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការប្រចាំការនៃក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានអញ្ជើញជាអធិបតីក្នុងកម្មវិធីបើកវគ្គបណ្ដុះបណ្ដាលសញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈ1 C1វគ្គពិសេសសម្រាប់កម្មករនិយោជកដែលរងផលប៉ះពាល់ពីការបិទឬផ្ជួសហគ្រាសគ្រឹះស្ថានដោយសារការរីករាលដាលនៃជំងឺ COVID-19 នៅព្រឹកថ្ងៃទី9ខែកុម្ភៈឆ្នាំ2021នាសាលប្រជុំវិទ្យាស្ថានជាតិបណ្ដុះបណ្ដាលបច្ចេកទេសនេះឱកាសនោះអាដាមពេជ្រសោភ័ណ្ឌមានប្រសាសន៍បញ្ជាក់ថានេះជាលទ្ធផលថ្មីមួយទៀតដែលក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសម្រេចបាននោះគឺការផ្ដល់វគ្គបណ្ដុះបណ្ដាលសញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈ1 C1វគ្គពិសេសសម្រាប់កម្មករនិយោជកដោយមិនគិតថ្លៃនឹងទទួលបានប្រាក់ឧបត្ថម្ភចំនួន200,000 រៀលក្នុងមួយខែសម្រាប់ម្នាក់រយៈពេល4ខែចំពោះកម្មករនិយោជកដែលបានផ្ជួសការងារនិងបាត់បង់ការងារដោយសារការរីករាលដាលនៃជំងឺ COVID-19 លើមុខជំនាញបច្ចេកទេសនិងវិជ្ជាជីវៈសំខាន់ៗរួមមានវិស័យសំណង់អគ្គិសនីមេកានិកកម្មន់សាលធុរកិច្ចព័ត៌មានវិទ្យានិងទេសចរដែលទីផ្សារការងារកំពុងមានតម្រូវការខ្ពស់ក្នុងពេលបច្ចុប្បន្ននិងទៅអនាគត
សប្តាហ៍នេះមានគ្រឹះស្ថានអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈចំនួន12ដែលកំពុងផ្ដល់ការបណ្ដុះបណ្ដាលកម្មវិធីខាងលើហើយបានជ្រើសរើសសិស្សឲ្យចូលរៀនបានចំនួន3360នាក់ស្រី1903នាក់ធៀបជាមួយនឹងផែនការបណ្ដុះបណ្ដាលសរុបចំនួន6500នាក់អាដាមបណ្ឌិតពេជ្រសភ័ណ្ឌលើកឡើងបន្តថាក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលជាស្នាធិការឲ្យរាជរដ្ឋាភិបាលលើវិស័យការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានបំពេញទូនីតិរបស់ខ្លួនយ៉ាងសកម្មក្នុងការលើកកម្ពស់ជីវភាពរស់នៅសេចក្តីថ្លៃថ្នូរនិងការគាំពារសង្គមរបស់កម្មករនិយោជិតនិងទេសន្តរប្រវេសខ្មែរការពង្រឹងភាពសុខដុមរមនានៃទំនាក់ទំនងវិជ្ជាជីវៈក្នុងឆ្នាំ2020កន្លងមកនេះក្រសួងបានផ្ដល់ការបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈជូនប្រជាជនកម្ពុជាជាង 70,000 នាក់ដោយការបណ្ដុះបណ្ដាលបានអនុវត្តតាមគោលការណ៍ណែនាំសុវត្ថិភាពរបស់ក្រសួងសុខាភិបាលនិងការបណ្ដុះបណ្ដាលតាមអនឡាញឬពីចម្ងាយដើម្បីបន្តនិរន្តរភាពការបណ្ដុះបណ្ដាលជំនាញសម្រាប់ការងារឬបង្កើតមុខរបរដោយខ្លួនឯងកិច្ចការនិងវិធានការទាំងអស់ដែលក្រសួងបានអនុវត្តគឺដើម្បីចូលរួមចំណែកកសាងធនធានមនុស្សនៅកម្ពុជាដែលមានជំនាញនិងមានសមត្ថភាពដោយឈរលើគោលការណ៍តម្លាភាពគណនេយ្យភាពនីតិរដ្ឋនឹងបដិញ្ញាបង្កើតឲ្យបាននៅកម្លាំងពលកម្មប្រកបដោយសមត្ថភាពផលិតភាពអរិយាប័ត្រការងារនិងមនសិការនិងសិលធម៌វិជ្ជាជីវៈខ្ពស់ធន់នឹងបំរែបំរួលនៃរចនាសម្ព័ន្ធសេដ្ឋកិច្ចនិងសង្គមអាដាមរដ្ឋលេខាធិការប្រចាំការអះអាងថាក្នុងបរិការនិងដំណាក់កាលនៃការប្រយុទ្ធប្រឆាំងនឹងការឆ្លងរាលដាលនៃជំងឺ COVID-19 ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានចូលរួមយ៉ាងសកម្មជាមួយរាជរដ្ឋាភិបាលកម្ពុជាក្នុងការធានាបាននូវការសម្រួលដល់ដំណើរការអាជីវកម្មផលិតកម្មពាណិជ្ជកម្មនិងវិនិយោគនិងធានាបាននូវការងារជូនដល់កម្មករនិយោជិតដែលបានកាត់បន្ថយចំនួនអ្នកគ្មានការងារធ្វើក្នុងអត្រាទីបំផុតហើយអាចរក្សាបានលំនឹងជីវភាពរស់នៅរបស់កម្មករនិយោជិតដែលខិតខំអនុវត្តបានជោគជ័យនៅកញ្ចប់វិធានការទាំង7ជុំរបស់រដ្ឋាភិបាលជាពិសេសការជំរុញក្នុងការអនុវត្តគោលនយោបាយជាតិគាំពារសង្គមនិងវិធានការជំនួយសង្គមដល់កម្មករនិយោជិតក្នុងគោលបំណងជួយទំនុកបំរុងដល់ជីវភាពប្រចាំថ្ងៃរបស់កម្មករនិយោជិតជួយទំនុកបំរុងគ្រួសារក្រីក្រនិងជនងាយរងគ្រោះនិងជួយទ្រទ្រង់និងស្ដារអាជីវកម្មនិងធុរកិច្ចឲ្យងើបឡើងវិញដើម្បីចូលរួមជំរុញកំណើនសេដ្ឋកិច្ចនៅក្នុងបរិការក្រោយពីវិបត្តិដោយក្នុងនោះបានបើកផ្ដល់ប្រាក់ឧបត្ថម្ភចំនួន$40ក្នុងមួយខែសម្រាប់ម្នាក់ដល់កម្មករនិយោជិតក្នុងវិស័យកាត់ដេរនិងវិស័យទេសចរចំនួន34,032នាក់ដែលស្មើនឹងថវិកា95,000 លៀនរៀលប្រមាណជា$23,000,000ក្នុងអំឡុងពេលដែលរោងចក្រសហគ្រាសផ្អាកសកម្មភាពអាជីវកម្មនិងភ្ជួរកិច្ចសន្យាការងារបានរៀបចំការបណ្ដុះបណ្ដាលជំនាញទន់ដល់កម្មករនិយោជិតសរុប66,607នាក់ស្រី53,610នាក់មកពីរោងចក្រសហគ្រាសចំនួន107បានផ្ដល់សេវាធានារ៉ាប់រងរបបសន្តិសុខសង្គមផ្នែកហានិភ័យការងារនិងផ្នែកថែទាំសុខភាពដល់កម្មករនិយោជិតចំនួនប្រមាណជា380,000នាក់បើទោះបីជានិយោជកមិនបានបង់ភាគទានជូនបសសក្នុងអំឡុងពេលផ្ជួសអាជីវកម្មឬផ្អាកដំណើរការអាជីវកម្មក៏ដោយប្រជាពលរដ្ឋចំនួនប្រមាណជា2,700,000នាក់នៃគ្រួសារក្រីក្រនិងងាយរងគ្រោះចំនួន674,146គ្រួសារបានទទួលប្រាក់ឧបត្ថម្ភរបស់រាជរដ្ឋាភិបាលដែលចំណាយថវិកាសរុបចំនួនប្រមាណជា135,500,000ដុល្លារអាមេរិកលោកអ្នកនាងជាទីមេត្រីក្រសួងអភិវឌ្ឍជនបទបានរៀបចំសិក្ខាសាលាស្ដីពីការពិនិត្យលើវឌ្ឍនភាពនិងគុណភាពនៃការប្រមូលទិន្នន័យស្ថិតិអំពីការកំណត់តំបន់ជនបទស្ថានភាពជនបទនិងប្រឹក្សាពីគោលបំណងគោលដៅសុចនាករនៃសេចក្តីព្រាងគោលនយោបាយជាតិអភិវឌ្ឍជនបទឆ្នាំ 2021-2030ក្រសួងអភិវឌ្ឍជនបទរៀបចំសិក្ខាសាលាស្តីពីការពិនិត្យលើវឌ្ឍនភាពនិងគុណភាពនៃការប្រមូលទិន្នន័យស្ថិតិអំពីការកំណត់តំបន់ជនបទស្ថានភាពជនបទនិងប្រឹក្សាពីគោលបំណងគោលដៅសូចនាករនៃសេចក្តីព្រាងគោលនយោបាយជាតិអភិវឌ្ឍជនបទឆ្នាំ 2021-2030ក្នុងសិក្ខាសាលានេះលោកព្រំចន្ទថាប្រធានមន្ទីរអភិវឌ្ឍជនបទខេត្តស្ទឹងត្រែងបានបញ្ជាក់អំពីសកម្មភាពកន្លងមករបស់មន្ទីរអភិវឌ្ឍជនបទខេត្តដែលបានចូលរួមលើកស្ទួយគោលនយោបាយជាតិរបស់រាជរដ្ឋាភិបាលដើម្បីឲ្យមានការអភិវឌ្ឍតាមជនបទព
ពិសេសតម្រូវការចាំបាច់នានារបស់ប្រជាពលរដ្ឋតាមមូលដ្ឋានតំបន់ជនបទនិងអនុវត្តស្របតាមផែនការយុទ្ធសាស្ត្ររបស់ក្រសួងអភិវឌ្ឍជនបទដែលបានដាក់ចេញឲ្យអនុវត្តក្នុងឱកាសនោះអាយដាមសុកសារាវុធរដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទបានឲ្យដឹងថាគោលបំណងនៃអង្គសិក្ខាសាលានេះគឺដើម្បីពិនិត្យលវត្តនភាពនិងគុណភាពនៃការប្រមូលទិន្នន័យស្ថិតិអំពីការកំណត់តំបន់ជនបទស្ថានភាពជនបទនិងប្រឹក្សាពីគោលបំណងគោលដៅសូចនាករនៃសេចក្តីព្រាងគោលនយោបាយជាតិអភិវឌ្ឍជនបទឆ្នាំ 2021-2030 ដែលរាជរដ្ឋាភិបាលសម្រេចដាក់ចេញនូវគោលនយោបាយក្នុងការលើកកម្ពស់សុខុមាលភាពសង្គមជនបទកម្ពុជាប្រកបដោយជីវភាពសមរម្យសុវត្ថិភាពនិងសន្តិភាពសង្គមផាសុកភាពការគោរពច្បាប់សិលធម៌សង្គមនិងយុត្តិធម៌សង្គមជាមូលដ្ឋានក្នុងគោលដៅលើកកម្ពស់កម្រិតជីវភាពរស់នៅប្រជាជនជនបទអាដាមបានបន្ថែមថាកម្ពុជាជាប្រទេសកំពុងអភិវឌ្ឍដែលត្រូវទាមទារឲ្យមានការបង្កើតវឌ្ឍនភាពជនបទប្រកបដោយសុខដុមនីយកម្មសមធម៌បរិយាប័ន្ននិងចរិយាភាពដែលជាសសរស្តម្ភទី2និងមានសារៈសំខាន់ចាំបាច់មិនអាចខ្វះបានដើម្បីធានាឲ្យមានសុខវឌ្ឍនភាពជនបទកម្ពុជាអាដាមរំពឹងទុកថាសិក្ខាសាលានេះនឹងជួយឲ្យសិក្ខាកាមបានយល់ដឹងកាន់តែច្បាស់ក្នុងការប្រមូលទិន្នន័យស្ថិតិអំពីការកំណត់តំបន់ជនបទស្ថានភាពជនបទពិតប្រាកដដើម្បីធ្វើសេចក្តីព្រាងគោលនយោបាយជាតិអភិវឌ្ឍជនបទឆ្នាំ 2021-2030 អនុវត្តបានដោយមានប្រសិទ្ធភាពក្នុងការជួយលើកស្ទួយជីវភាពរស់នៅរបស់ប្រជាពលរដ្ឋតាមតំបន់ជនបទនានាក្នុងប្រទេសកម្ពុជាបន្ទាប់ពីបញ្ចប់អង្គសិក្ខាសាលាអាដាមសុកសារាវុធរដ្ឋលេខាធិការក្រសួងអភិវឌ្ឍជនបទនិងគណៈប្រតិភូក៏បានជួបពិគ្រោះយោបល់ជាមួយគណៈអភិបាលស្រុកបូរីអូស្វាយសែនជ័យមេឃុំមេភូមិនៅឃុំព្រះរំកិលស្រុកបូរីអូស្វាយសែនជ័យដើម្បីប្រមូលទិន្នន័យស្ថិតិអំពីការកំណត់តំបន់ជនបទនិងបានបន្តចុះពិនិត្យសំណងប្រព័ន្ធចែកចាយទឹកស្អាតសហគមន៍មួយកន្លែងដែលជាគម្រោងរបស់មន្ទីរអភិវឌ្ឍជនបទក្រោមការឧបត្ថម្ភគាំទ្រពីអង្គការ Plan ដែលនឹងត្រូវដាក់ឲ្យប្រើប្រាស់នៅខែមីនាខាងមុខនេះទូរទស្សនិកជនជាទីគោរពដោយឡែកព័ត៌មានដែលទទួលបានពីខេត្តបាត់ដំបងឃើញថាក្រសួងអប់រំយុវជននិងកីឡាបានប្រកាសចូលកាន់មុខតំណែងថ្មីរបស់គណៈគ្រប់គ្រងនៃសាកលវិទ្យាល័យជាតិបាត់ដំបងនិងបើកបវេសនកាលឆ្នាំសិក្សាថ្មី 2020-2021 សាកលវិទ្យាល័យបាត់ដំបងបានរៀបចំបើកបវេសនកាលឆ្នាំសិក្សាថ្មី 2020-2021 និងប្រកាសចូលកាន់មុខតំណែងថ្មីរបស់គណៈគ្រប់គ្រងនៃសាកលវិទ្យាល័យបាត់ដំបងក្រោមអធិបតីភាពឯកឧត្តមសោសុខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡានិងជាប្រធានគណៈកម្មការគ្រប់គ្រងសាកលវិទ្យាល័យតាមព្រះរាជក្រឹត្យត្រូវបានតែងតាំងឯកឧត្តមសុកខូនជាសកលវិទ្យាធិការនៃសកលវិទ្យាល័យជាតិបាត់ដំបងនិងអនុក្រឹត្យបានតែងតាំងលោកទេពនាវីជាសកលវិទ្យាធិការរងនៃសកលវិទ្យាល័យជាតិបាត់ដំបងឯកឧត្តមសោសុខាបានផ្ដាំផ្ញើដល់ឯកឧត្តមសកលវិទ្យាធិការនិងលោកសកលវិទ្យាធិការរងថ្មីឲ្យបន្តពង្រឹងកិច្ចសហការល្អពង្រឹងសាមគ្គីភាពទៅក្នុងបង្កើនស្មារតីទទួលខុសត្រូវក្នុងការបំពេញភារកិច្ចរបស់ខ្លួនដោយគោរពឋានានុក្រមការងារគោរពគោលការណ៍បទបញ្ញត្តិបំពេញការងារដោយផ្អែកលើផែនការជាមូលដ្ឋានព្រមទាំងធ្វើការពិនិត្យតាមដាននិងវិដំឡៃខ្ពស់លើលទ្ធផលនៃការបំពេញការងារឲ្យបានជាប់ជាប្រចាំដើម្បីរកឲ្យឃើញចំណុចខ្លាំងនិងចំណុចខ្សោយព្រមទាំងបញ្ហាប្រឈមដែលបានដាក់ចេញនៅដំណោះស្រាយព្រមទាំងដើរតួជាមគ្គុទ្ទេសក៍ជាអ្នកស្រាវជ្រាវជាទីប្រឹក្សានិងជាអ្នកច្នៃប្រឌិតខិតខំប្រឹងប្រែងអភិវឌ្ឍសមត្ថភាពខ្លួនជាប្រចាំទាំងផ្នែកចំណេះដឹងទាំងវិធីសាស្ត្របង្រៀនរួមទាំងការប្រើប្រាស់បច្ចេកវិទ្យាព័ត៌មាននិងភាសាបរទេសដើម្បីយកចំណេះដឹងថ្មីថ្មីកិរុកុសលថ្មីថ្មីមកបង្ហាត់បង្រៀនដល់និស្សិតឲ្យមានចំណេះដឹងទូលំទូលាយនិងអភិវឌ្ឍខ្លួនទៅជាពលរដ្ឋសកលនិងជាអ្នកបន្តវេនសម្រាប់ថ្ងៃអនាគតបន្ថែមលើនោះត្រូវបន្តអភិវឌ្ឍនិងធ្វើទំនើបកម្មកម្មវិធីសិក្សារបស់ខ្លួនជាប់ជាប្រចាំឲ្យស្របទៅតាមតម្រូវការទីផ្សារការងារជាពិសេសការធ្វើអន្តរជាតិនីយកម្មនៃកម្មវិធីអប់រំស្របតាមអនុសាសន៍ធនាគារពិភពលោកដែលបានកំណត់នៅក្នុងផែនការយុទ្ធសាស្ត្ររយៈពេល10ឆ្នាំរួចហើយអាយុដំសោសុខាបានបញ្ជាក់ថាបច្ចុប្បន្នកម្ពុជាត្រូវការធនធានមនុស្សជាច្រើនផ្នែកជំនាញបច្ចេកទេសនិងបច្ចេកវិទ្យាដើម្បីរួមចំណែកអភិវឌ្ឍលើគ្រប់ផ្នែកទាំងអស់ក្នុងសង្គមនាពេលបច្ចុប្បន្ននេះ
ឯយុដមបន្តថាអ្វីដែលបញ្ហាប្រឈមគឺយុវជនចូលចិត្តសិក្សាជំនាញដែលធ្វើការក្នុងការិយាល័យឬជំនាញសេវាកម្មច្រើនជាងជំនាញបច្ចេកទេសហេតុនេះដើម្បីត្រៀមខ្លួនឲ្យបានល្អក្នុងការចូលរួមចំណែកយ៉ាងសកម្មក្នុងការអភិវឌ្ឍសេដ្ឋកិច្ចក្នុងសម័យបច្ចេកវិទ្យា រីឯការសិក្សាទៀតសោតក៏ចាំបាច់ត្រូវខិតខំប្រឹងប្រែងឲ្យបានស៊ីជម្រៅថែមទៀតដើម្បីមានសមត្ថភាពប្រកួតប្រជែងក្នុងទីផ្សារការងារទាំងក្នុងប្រទេសនិងក្នុងតំបន់ព្រោះនៅក្នុងសេដ្ឋកិច្ចឌីជីថលការប្រកួតប្រជែងកាន់តែមានលក្ខណៈទូលាយនៅគ្រប់តំបន់ទាំងអស់នៅលើពិភពលោកក្រៅពីជំនាញបច្ចេកទេសយុវជនគួរស្វែងរកសិក្សាពីជំនាញទន់ព្រោះជំនាញនេះមិនមានក្បួនប្រាប់ត្រង់ៗនោះទេ គឺត្រូវចេះអង្កេតបទពិសោធន៍ការសាកល្បងនិងទេពកោសល្យពីធម្មជាតិរបស់បុគ្គលហេតុនេះហើយវាមិនត្រូវបានបង្រៀននៅក្នុងថ្នាក់រៀនឡើយបើទោះជាសប្តាហ៍ថ្ងៃមានបើកវគ្គខ្លីៗបង្រៀនជំនាញនេះក៏អ្នកបង្ហាត់នោះប្រើប្រាស់បទពិសោធន៍ជោគជ័យនិងទ្រឹស្ដីផ្ទាល់ខ្លួនដើម្បីបង្រៀនតែប៉ុណ្ណោះ ជំនាញទន់ទាំង7ដែលអាយុដំសិស្សសុខាចៃរំលែកដល់និស្សិតសាកលវិទ្យាល័យជាតិបាត់ដំបងនៅឱកាសនោះរួមមានទី1ជំនាញទំនាក់ទំនងគឺជាសមត្ថភាពក្នុងការបញ្ចេញគំនិតឬមតិរបស់ខ្លួនតាមរយៈការនិយាយនិងភាពជឿជាក់ដែលធ្វើឲ្យអ្នកដទៃងាយយល់នៅអ្វីដែលចង់បង្ហាញទី2ជំនាញអន្តរបុគ្គលគឺសំដៅលើសមត្ថភាពក្នុងការប្រាស្រ័យទាក់ទងជាមួយមនុស្សដទៃ ទី3ជំនាញដឹកនាំគឺជាសមត្ថភាពក្នុងការដឹកនាំមនុស្សធ្វើការងារដើម្បីសម្រេចគោលដៅនៃការងារទី4ជំនាញគ្រប់គ្រងពេលវេលាគឺសំដៅលើសមត្ថភាពក្នុងការប្រើប្រាស់ពេលវេលាធ្វើយ៉ាងណាត្រឹមត្រូវនិងមានប្រសិទ្ធភាពដើម្បីសម្រេចការងារយ៉ាងច្រើនទី5ជំនាញត្រិះរិះស៊ីជម្រៅគឺសំដៅសមត្ថភាពក្នុងការវិភាគបញ្ហាដើម្បីរកដំណោះស្រាយនិងធ្វើការសម្រេចចិត្តយ៉ាងមានប្រសិទ្ធភាព ទី6ជំនាញជំរុញទឹកចិត្តខ្លួនឯងគឺសំដៅទៅលើការមានទំនួលខុសត្រូវក្នុងការបំពេញការងារនិងកំណត់អាទិភាពលើការងារដោយមិនចាំបាច់មានការដាស់តឿននិងទី7ជំនាញភាពបត់បែនគឺសំដៅលើសមត្ថភាពនិងឆន្ទៈស្របតាមកាលៈទេសៈអាចដោះស្រាយនៅបញ្ហាប្រឈមដែលអាចកើតឡើងភ្លាមៗនៅកន្លែងធ្វើការ ក្រៅពី7ជំនាញខាងលើនៅមានជំនាញផ្សេងៗជាច្រើនទៀតដែលគួរពិចារណាដើម្បីបង្កើនសក្តានុពលរបស់ខ្លួនសម្រាប់បច្ចុប្បន្ននិងអនាគតព្រមទាំងត្រូវបន្តខិតខំរៀនសូត្រនិងស្រាវជ្រាវឲ្យបានខ្ជាប់ខ្ជួននិងចូលរួមយ៉ាងសកម្មក្នុងការកសាងអំពើល្អដើម្បីការរីកចម្រើននៅក្នុងគ្រួសារក្នុងសង្គមនិងប្រទេសជាតិទាំងមូល ទរទេសនិកជនជាទីគោរពនិងជាទីមេត្រីព័ត៌មានជាបន្តទៅទៀតនេះប្រធានថ្មីនៃរដ្ឋនាគារខេត្តប៉ៃលិនត្រូវបានប្រកាសឲ្យចូលកាន់មុខតំណែងយោងតាមសេចក្តីប្រកាសរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលេខ 011 ស.ហ.វ.ប.ក.បានសម្រេចតែងតាំងលោកនេនករណាជាប្រធានរដ្ឋនាគារខេត្តប៉ៃលិនថ្មីជំនួសលោកហៀងសុងហួតដែលត្រូវដល់អាយុចូលនិវត្តន៍ លោកណេនករណាដែលទើបត្រូវបានតែងតាំងមកដំណែងថ្មីបានបដិញ្ញាចិត្តអនុវត្តយ៉ាងម៉ឺងម៉ាត់តាមរដ្ឋធម្មនុញ្ញគោលការណ៍ច្បាប់លិខិតបទដ្ឋានគតិយុត្តជាធរមាននិងគោលការណ៍ណែនាំនានារបស់រាជរដ្ឋាភិបាលដែលបានដាក់ចុះឲ្យមានប្រសិទ្ធភាពខ្ពស់ជាពិសេសបដិញ្ញាគោរពគ្រប់គ្រងនិងអនុវត្តឲ្យបានខ្ជាប់ខ្ជួន នៅកម្មវិធីនយោបាយរបស់រដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាលោកជំទាវបានស្រីមុំអភិបាលខេត្តប៉ៃលិនបានវាយតម្លៃខ្ពស់ពីការខិតខំប្រឹងប្រែងបម្រើការងារបានល្អរបស់លោកប្រធានមុនដែលបានបំពេញការងាររហូតដល់អាយុចូលនិវត្តន៍និងបានផ្ដំផ្ញើប្រធានរដ្ឋនាគារថ្មី ឲ្យបន្តខិតខំលើកកម្ពស់សមត្ថភាពប្រមូលផ្ដុំសាមគ្គីភាពដើម្បីឆ្លើយតបទៅនឹងតម្រូវការការងារសង្គមបម្រើសេវាសាធារណៈផ្នែកហិរញ្ញវត្ថុរួមចំណែកអភិវឌ្ឍខេត្តប៉ៃលិនខិតខំដឹកនាំមន្ត្រីក្រមអាវាតនិងមានកិច្ចសហប្រតិបត្តិការសាមគ្គីភាពជាមួយមន្ទីរអង្គភាពពាក់ព័ន្ធប្រកបដោយគុណភាពនិងគុណផល បន្តរួមចំណែកជាមួយរដ្ឋបាលខេត្តលើកិច្ចការទូទាត់ហិរញ្ញវត្ថុសាធារណៈប្រកបដោយប្រសិទ្ធភាពខ្ពស់
ឯកឧត្តមហ៊ូតពំអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក៏បានកោតសរសើរស្នាដៃលោកប្រធានចាស់ដែលបានដោះស្រាយបញ្ហាប្រឈមជាច្រើនក្នុងការបំពេញការងាររយៈពេល7ឆ្នាំកន្លងមកនេះស្របតាមកំណែទម្រង់ស៊ីជម្រៅនៃយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4របស់រាជរដ្ឋាភិបាលកម្ពុជាឯកឧត្តមក៏បានផ្ដាំផ្ញើដល់ប្រធានរដ្ឋនាគារថ្មីត្រូវអនុវត្តទូនីតិឲ្យបានខ្ជាប់ខ្ជួនរាល់ផែនការសកម្មភាពរបស់រាជរដ្ឋាភិបាលក៏ដូចជាក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាពិសេសការអនុវត្តអភិក្រម5យ៉ាងរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាបាវចនា2យ៉ាងនិងអភិក្រម4របស់ឯកឧត្តមគតិបណ្ឌិតសភាចារ្យឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្នុងក្របខ័ណ្ឌបង្កើនសមត្ថភាពការងារកាន់តែល្អថែមទៀតដែលឯកព័ត៌មានដែលក្រុមការងារទទួលបានពីខេត្តបន្ទាយមានជ័យសាខាកាកបាទក្រហមកម្ពុជាខេត្តបន្ទាយមានជ័យបានចែកអំណោយដល់អ្នកផ្ទុកមេរោគអេដប្រជាពលរដ្ឋប្រុសស្រីចំនួន94នាក់ដែលផ្ទុកមេរោគអេដមកពីតាមបណ្ដាសង្កាត់ក្នុងក្រុងសិរីសោភ័ណខេត្តបន្ទាយមានជ័យត្រូវបានសាខាកាកបាទក្រហមកម្ពុជាខេត្តនេះផ្ដល់ជូននូវអំណោយមនុស្សធម៌ការផ្តល់ជូននេះធ្វើឡើងក្នុងឱកាសអបអរសាទរទិវាពិភពលោកប្រយុទ្ធនឹងជំងឺអេដមួយធ្នូ2020ក្រោមប្រធានបទសាមគ្គីជាសកលនិងជាការទទួលខុសត្រូវរួមគ្នាឯកឧត្តមអមរត្រីប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តបន្ទាយមានជ័យថ្លែងថាទិវាពិភពលោកប្រយុទ្ធនឹងជំងឺអេដដែលប្រធានបទបានកំណត់ឡើងនេះគឺមានគោលបំណងអំពាវនាវឲ្យមានការចូលរួមឆ្លើយតបជាពហុវិស័យគ្រប់ជ្រុងជ្រោយនិងក្នុងទ្រង់ទ្រាយធំប្រកបដោយការចូលរួមយ៉ាងសកម្មពីគ្រប់មជ្ឈដ្ឋានជាពិសេសពីសហគមន៍ដើម្បីទប់ស្កាត់ការរីករាលដាលនៃមេរោគអេដជំងឺអេដជាង20ឆ្នាំកន្លងមកនេះកាកបាទក្រហមកម្ពុជានិងក្រុមការងារអិសរជនឆ្នាំថ្នាក់ជាតិបាននឹងកំពុងធ្វើការអប់រំសព្វសាយប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ជួយជំរុញនិងលើកទឹកចិត្តឲ្យអ្នកសង្ស័យថាមានផ្ទុកមេរោគអេដកុំអៀនខ្មាស់និងក្លាហានទៅពិនិត្យឈាមរោគមេរោគអេដជាពិសេសស្ត្រីមានផ្ទៃពោះដើម្បីបង្ការការពារចម្លងពីម្ដាយទៅកូនលើកទឹកចិត្តអ្នកដែលបានធ្វើតេស្តឈាមរោគមេរោគអេដហើយដឹងថាមានផ្ទុកមេរោគអេដ 100% ដែលបានទៅទទួលសេវាថែទាំនិងព្យាបាលដោយឱសថប្រឆាំងមេរោគអេដហើយក្នុងចំណោមអ្នកដែលបានទទួលសេវាថែទាំនិងព្យាបាលដោយឱសថប្រឆាំងមេរោគអេដគឺប្រមាណ 96% ទទួលបានប្រសិទ្ធភាពខ្ពស់ក្នុងការកាត់បន្ថយចំនួនមេរោគអេដនៅក្នុងខ្លួនចំណែកអត្រាផ្ទុកមេរោគអេដក្នុងចំណោមប្រជាជនទូទៅចាប់ពីអាយុ15ឆ្នាំទៅដល់49ឆ្នាំបានធ្លាក់ចុះពី 1.6% នៅឆ្នាំ1998និងបានធ្លាក់ចុះជាបន្តបន្ទាប់មកនៅ 0.5% នៅឆ្នាំ2019ដែលជួយសម្រួលជីវភាពសម្រាប់បានប្រមាណ 92% នៃចំនួនសរុបអ្នកផ្ទុកមេរោគអេដគ្រប់វ័យជាង 70,000 នាក់បាននឹងកំពុងលើកទឹកចិត្តមិនឲ្យមានការរើសអើងអ្នកផ្ទុកមេរោគអេដអ្នកជំងឺអេដនិងលើកទឹកចិត្តអ្នកទាំងនោះរស់នៅតាមធម្មតាបែបកន្លងថ្មីគូបញ្ជាក់ថាមុខសម្ភារៈដែលម្នាក់ៗត្រូវទទួលបានមានអង្ករ25គីឡូក្រាមមី1កេសត្រីខ10កំប៉ុងទឹកស៊ីអ៊ូវ3ដបស្ករស2គីឡូក្រាមទឹកដោះគោខាប់2កំប៉ុងប្រេងកូឡា2ប្រអប់សាប៊ូ2ដុំអាយយឺត2ថាវិការមួយចំនួននិងបន្ថែមក្រមាមួយជាអំណោយរបស់លោកជំទាវនួមសុភ័ណ្ឌអនុប្រធានកិត្តិយសសាខាកាកបាទក្រហមកម្ពុជាខេត្តបន្ទាយមានជ័យលោកលោកស្រីប្រិយមិត្តសនិកជនជាទីគោរពព័ត៌មានជាតិដែលលោកអ្នកនាងទៅបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះកម្មវិធីបន្តលោកអ្នកបានទស្សនានៅព័ត៌មានអន្តរជាតិសំខាន់ៗវិញម្ដងគណៈនេះខ្ញុំបាទព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា